កាន់តែក្តៅហើយក្រោយដូណាត្រាំបានប្រកាសអាសន្នចំពោះបញ្ហាកូវីដ -19 នៅព្រឹកថ្ងៃសៅរ៍នេះនៅទីបំផុតប្រធានាធិបតីអាមេរិកលោកដូណាត្រាំបានប្រកាសដាក់ប្រទេសមហាអំណាចលេខ1លើលោកនេះទៅក្នុងគ្រាអាសន្នដោយសារតែការរាតត្បាតនៃជំងឺសកលកូវីដ -19 ខណៈអ្នករិះគន់មួយចំនួនបានលើកឡើងថាវាហាក់ដូចជាយឺតពេលទៅហើយព្រោះវីរុសនេះកំពុងតែរាតត្បាតស្ទើរទូទាំងសហរដ្ឋអាមេរិកហើយលោកដូណាត្រាំក៏គួរតែទៅធ្វើតេស្តរកវីរុសនេះផងដែរនេះបើតាមការចេញផ្សាយដោយ CNA នាព្រឹកថ្ងៃសៅរ៍ទី14ខែមីនាឆ្នាំ2020នៅក្នុងសន្និសីទសារព័ត៌មានមួយដែលមានការរៀបចំយ៉ាងប្រុងប្រយ័ត្នបំផុតនៅសេតតវិមានរដ្ឋធានីវ៉ាស៊ីនតោនលោកដូណាត្រាំបានលើកឡើងយ៉ាងដូចនេះថាខ្ញុំបញ្ចេញអំណាចពេញលេញនៃរដ្ឋាភិបាលសហព័ន្ធដើម្បីប្រយុទ្ធប្រឆាំងនឹងការរាតត្បាតរបស់ជំងឺកូវីដ-19សេចក្តីថ្លែងការណ៍នៅថ្ងៃសុក្រសប្តាហ៍នេះបានកើតមានឡើងក្រោយសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃពុធដែលកាលនោះលោកដូណាត្រាំមិនត្រឹមតែមិនអាចបំបត្តិភាពភ័យខ្លាចជាសាធារណៈចំពោះវីរុសកូវីដ-19ថ្មីនោះឡើយប៉ុន្តែបើជាបង្កឲ្យមានបញ្ហាភ័ន្តច្រឡំយ៉ាងធ្ងន់ធ្ងរទៅវិញគួរបញ្ជាក់ថានៅក្នុងការដាក់ប្រទេសក្នុងគ្រាអាសន្ននេះកញ្ចប់ថវិកាសហព័ន្ធនឹងត្រូវបញ្ចេញសរុប400,000,000 ដុល្លារដើម្បីចាត់ចែងជួយដល់អាជ្ញាធរតាមតំបន់នានានៅទូទាំងសហរដ្ឋអាមេរិកវាក៏ជាការជួយលើកមុខមាត់លោកដូណាត្រាំឡើងវិញផងដែរខណៈដែលការមិនសូវខ្នះខ្នែងដោះស្រាយបញ្ហាកូវីដ-19តាំងតែពីដំបូងនោះបានធ្វើឲ្យលោកទទួលរងការរិះគន់យ៉ាងខ្លាំងបច្ចុប្បន្នមានអ្នកឆ្លងកូវីដ-19 សរុបជិត 1,700 ករណីក្នុងនោះអ្នកស្លាប់បានកើនដល់40អ្នកហើយខ្ញុំបានសំណាងពីទូរទស្សន៍អនឡាញ TNM ឆ្ងាញ់ណាស់កូន T-Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អ